ការប្រកួតបន្តការប្រកួតចូលមួយដៃមួយដៃទៀតហើយពីរដៃបីដៃបួនដៃប្រាំដៃអូប្រាំមួយដៃធឿនធីរ៉ាបាប្រាំពីរដៃហើយធឿនធីរ៉ាទាត់មួយជើងកណ្ដាប់ដៃមួយដៃទៀតធឿនធីរ៉ាទាត់មួយជើងរបស់ធីអាកូទាត់មួយជើងរបស់ធឿនធីរ៉ាកែងរបស់ធឿនធីរ៉ាចាប់បានមួយដៃចូល3 4បាទបន្តមកទៀតវត្តមានរបស់អៃដាមវ៉ាសធាស្វាមីបលុចជំទាវអគ្គនាយិកាក្រុមហ៊ុនតោនក្រុមឧបត្ថម្ភជូនដល់កីឡាករធឿនធារាចំនួន2លានរៀលបាទតោះឥឡូវនេះមកទស្សនាធីអាកូនិងធឿនធារាធឿនធីរ៉ាធីអាកូច្រត់ឥសីមួយរបស់ធីអាកូធឿនធីរ៉ាលើកជើងមួយពីរតែអត់ចាញ់ទាត់ជើងក្រោមកាត់គល់រំជួយម៉េចច្រត់ឥសីចាប់ជើងរបស់ធីអាកូបាទចាប់បានចាប់បានចាប់បានលើកប្រុងផ្ដួលតែមិនបានទេធីអាកូទប់ចំហបានល្អទាត់ជើងក្រោមរបស់ធីអាកូទាត់ខាងក្នុង1ទៅ1មកទាត់មួយជើងកាប់គោរំជួយមេរបស់ធឿនធីរ៉ាធីអាកូប្រេស៊ីលធឿនធីរ៉ាកម្ពុជាមួយដៃចូល3 4 5 6 7 8អូបន្តការប្រកួតបន្តការប្រកួតចូលមួយដៃមួយដៃទៀតហើយពីរដៃបីដៃបួនដៃប្រាំដៃអូប្រាំមួយដៃធឿនធីរ៉ាបាប្រាំពីរដៃហើយធឿនធីរ៉ាទាត់មួយជើងកណ្ដាប់ដៃមួយដៃទៀតធឿនធីរ៉ាទាត់មួយជើងរបស់ធីអាកូទាត់មួយជើងរបស់ធឿនធីរ៉ាកែងរបស់ធឿនធីរ៉ាចាប់បានអត់ទាន់ធ្វើអីទេអូហើយទាត់មួយជើងរបស់ធីអាកូអត់អាចស្អីធឿនធីរ៉ាកែងធឿនធីរ៉ាចាប់បានអូហើយកណ្ដាប់ដៃរបស់ធឿនធីរ៉ាសងរបស់ធីអាកូទាត់ជើងក្រៅមួយរបស់ធឿនធីរ៉ាប្រខ័ណ្ឌពូសិលាចេញក្បាច់ហើយធីអាកូទប់ចំហវិញបានហើយរក្សាចំហវិញបានហើយដាល់ចូលមួយដៃរបស់ធឿនធីរ៉ាកងមាសបានពិសីវៀនរបស់ភេសជ្ជៈ7កំពុងវើកមួយដៃទៀតសអនចិត្តញាក់មួយប្រខ័ណ្ឌពុស្លាអូយរបស់ធឿនធីរ៉ាទាត់ជើងក្រោមរបស់ធឿនធីរ៉ាទាត់ជើងក្រោមរបស់ធីអាកូកាត់គល់រំជួយម៉េចចាប់ទឹកទី1 and of course ចាប់ទឹកទី1ប្រដាល់គុនខ្មែរគូទីប្រភេទដែលជាគូដណ្ដើមខ្សែវត្តលំដាប់ពិភពលោក IPCC World Championship ទឹកទី2 Round 2ទឹកទី2 Round 2ធ
ហ៊ឿនធីរ៉ាធីអាហ្គោពេស្យ៉ាពើកំឡុងវើកច្រត់មួយជើងរបស់ហ៊ឿនធីរ៉ាដើរចូលដើរចូលពីធីអាហ្គោធីអាហ្គោរក្សាចំហបានវិញហើយទាត់មួយជើងរបស់ធីអាហ្គោកណ្ដាប់ដៃជើងក្បាលពោះចាប់ជាប់ចាក់ជង្គង់ទៅមកកាច់របស់ធីអាហ្គោចាច់មកវិញរបស់ធីរ៉ាកៃអើយទាត់មួយជើងមួយដៃរបស់ធីអាហ្គោជើងក្បាលពោះធីរ៉ាចូលតិចៗកណ្ដាប់ដៃរបស់ធីអាហ្គោទាត់ជើងក្រោមរបស់ធីរ៉ាតែជើងក្រោមមួយទៀតញួចមួយញ៉ាំវើកបង្កើនធម្មពលអត់ឈប់ឈរគោះវើកគោះឈ្នះគោះឈ្នះកណ្ដាប់ដៃមួយចូលក្បាលពោះរបស់ធីអាហ្គោចូលមួយដៃពេញភក្ត្រាសអនិច្ចិតអាចូលទាត់ជើងក្រោមមួយរបស់ធីអាហ្គោមួយដៃរបស់ធីនធីរ៉ាសអនិច្ចិតរកច្រកផ្ដាច់មិនទាន់ឃើញទេលួយញ៉ាក់ក្រាបបាក់សមឿនស្រែវៃមួយដៃទៅមួយដៃមកចូលដៃរបស់ធីអាហ្គោទាត់ជើងក្រោមរបស់ធីនធីរ៉ាច្រកឥសីមួយរបស់ធីអាហ្គោគុនខ្មែរគុនខ្មែរ from Cambodia original ប្រខាន់ពូសិឡាវៃកែងមួយស្ទាំងឆាប់ច្រកឥសីមួយរបស់ធីនធីរ៉ាទៀតបាមួយដៃចូលក្បាលពោះមួយប្រៃទៀតរបស់ធីនធីរ៉ាដើរចូលមិនទាន់ធ្វើផ្លែទេតម្រៃថ្វាយផ្ការបស់ធីអាហ្គោធីអាហ្គោដើរចូលពីធីអាហ្គោមួយដៃចាប់ជាប់ចាក់ជង្គង់ចាប់កាច់លាក់ខ្ទាស់បាត់ហើយមកលួយអាញាក្តាប់ម៉ាក់សមឿនញែកចេញដើរចូលឆក់ដៃមួយរបស់ធីអាហ្គោអូយមកដៃប៉ើងឆក់សងមកវិញសអត់ទៅចិត្តឆក់មួយទៀតតែអត់ដល់ទេញូចូលរបស់ធីនធីរ៉ាមកធីនធីរ៉ាប្រុងចូលទៅបុកកែងតែធីអាហ្គោកណ្ដាប់ដៃរបស់ប្រច័ណ្ឌឆក់មួយចប់ទឹកទី2 World Championship ទឹកទី3 Round 3បានចឹងអ្វីដែលសំខាន់មានសន្តិភាពទើបមានថ្ងៃនេះកីឡារស់ក្នុងសន្តិភាពបាទតាចូលដល់ទឹកទី3បន្តទៀតទឹកទី3ដែលជាទឹកបន្តធឿនធីរ៉ាមកគរក្រហមកម្ពុជាធីអាហ្គោប្រេស៊ីលធ្វើការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC លំដាប់ត្រាពិភពលោកនៅលើសម្ពាធ8ទិសរបស់ភេសជ្ជៈពលកម្លាំង World តាជើងក្រោមរបស់ធឿនធីរ៉ាមួយដៃចូលក្បាលពួររបស់ធីអាហ្គោទាត់ជើងក្រោមបាទទាត់ខាងក្រោមតែឆក់ដៃខាងលើយកមួយដៃមួយរបស់ធីនធីរ៉ាមួយដៃរបស់ធីនធីរ៉ាចាប់កាច់ឲ្យតាមវៃដែរម្ដងអូយចូលក្បាលពោះចាប់ច្រែងជង្គង់បាទបច្ចេកទេសរបស់ធីអាហ្គោស្អាត5ទឹកនៅលើសំវៀន
ធីអាគូនៅតែដើរចូលដោយបងប្អូនស្គាល់ហើយថាធីអាគូនេះស្វិតណាស់រឹងណាស់តាត់ជើងក្រោមរបស់ធានធីរ៉ាញូតមួយរបស់ធានធីរ៉ាដៃរបស់ធីអាគូបៃចូលក្បាលពោះរង្វង់ប្រច័ណ្ឌអូយមួយជើងណែនណោះណាឆាក់មួយដៃទៀតរបស់ធានធីរ៉ាបុកកែងមួយតាត់ចូលទេដើរចូលពីធីអាគូទាត់មួយជើងរបស់ធឿនធីរ៉ាញូតមួយអត់ចេញជ្រោងចូលរបស់ធីអាគូគេបាទលោកអញ្ញាកដាលដុកឲ្យវាយឲ្យពីព្រោះការប្រកួតដណ្ដើមខ្សែក្រវ៉ាត់មិនអាចឡើងមកឈោរក់យកយកទេមួយដៃពេញរបស់ធីអាគូកែងរបស់ធឿនធីរ៉ាយកទៅយកមកមួយដៃរបស់ធីអាគូចូលមួយដៃទៀតរបស់ធឿនធីរ៉ាទប់មួយជើងថែមមួយដៃច្រត់មួយលើកជើងមកប្រុងប្រប៉ះតែអត់អីទេធឿនធីរ៉ាបាទដូចបញ្ជាក់អញ្ចឹងថាការប្រកួតនេះគឺការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទាត់ជើងក្រៅរបស់ធឿនធីរ៉ាច្រត់ចេញរបស់ធឿនធីរ៉ាយកអត់វាយអត់ដល់បាទញាក់ចកេះដូចគ្នាអ្នកទាំងពីរនេះប្រើឲ្យឡង់ដូចលដូចគ្នាចឹងពិបាកចេញអាវុធចាប់បានហើយជង្គង់របស់ធីរ៉ាកែងរបស់ធីរ៉ានេះធីរ៉ាកែងលកន្លែងហ្នឹងហើយមិនហ៊ានលើកទៅកែងអើយកណ្ដាប់បីរបស់ធីរ៉ាមកការតស៊ូចិត្តប្រយុទ្ធរបស់ធីអាគូពិតជាមានមួយដៃទៅមួយដៃមករបស់ធីនធីរ៉ាទាត់ជើងក្រោមតែបៃចូលក្បាលពួរសឺតរ៉ោនតាមប្រដីលោកដៃចូលទស្សនាការប្រកួតពីដែលជាគូដណ្ដើមខ្សែក្រវ៉ាត់លំដាប់ពិភពលោក IPCC World Championship ទឹកទី4រ៉ោនហូបាទគណៈតាមប្រដីទស្សនាការប្រកួតលោកបាទដេននីគីមបាទឧបត្ថម្ភជូនដល់កីឡាករធឿនធីរ៉ា100ដុល្លារបន្ថែមទៀតសូមសម្លេងចារាបោះសាទូបាទឥឡូវនេះយើងមកទស្សនាបន្តធឿនធីរ៉ាធីអាគូទាត់ទៅទាត់មកមួយអិនឌូឆ្លងភ្នំតាក់មួយបាទតែស្រាលបន្តិចធីអាគូទាត់ជើងក្រៅរបស់ធឿនធីរ៉ាញាក់ចូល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 ឆាក់ដៃមួយរបស់ធឿនធីរ៉ាអើយមួយដៃរបស់ធឿនធីរ៉ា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 ចាប់បានហើយជុំគង់អត់បានទេចាប់ទាញអូយបច្ចេកទេសធីអាគូស្អាតបាទធីអាគូនៅតែដើរចូលបាទធីអាគូនៅតែដើរចូលត្រត់មួយជើងបាទច្រត់ចេញរៀងខ្លួនអូយក្បាច់នេះខ្ញុំអត់ស្គាល់ទេបងប្អូនអធិស្ឋានបងប្អូនអ្នកទស្សនានៅតាមការ live ខ្ញុំអត់ស្គាល់ខ្ញុំអត់អធិប្បាយទេបាទត្រត់មួយជើងកាត់ត្លាចក្បាច់នេះស្គាល់ច្បាស់ញោកចូលត្រត់ជើងក្រោមមួយដៃសអនុចិត្តរបស់ធឿនធីរ៉ាទឿនធីរ៉ាផ្ដាច់បានឬក៏មិនបានពេលស្យ៉ាប់ពើកំឡុង work
ញ៉ាំវើបង្កើនធម្មពលឥតជំចោតតាត់ជើងក្រោមតែជើងក្រោមអត់ដួលទេតាជូលបាទយ៉ាងកណ្ដាលពមៀនទៀតហើយឡើងមកវាយទៅដើមសាកបាត់មិនអាចលុំលុំបានទេមិនអាចវាយវិមិត្តភាពបានទេមួយដៃពីរដៃរបស់ធីអាកូកែងរបស់ធានធីរ៉ាឆក់ដៃចេញមួយរបស់ធានធីរ៉ាឆក់ដៃទី2សអនុចិត្តវាយចូលក្បាលពោះរង្វង់ប្រច័ណ្ឌរបស់ធីអាកូពេលស្យ៉ាប់ពើកំពុងវើកគុនខ្មែរគុនខ្មែរគុនខ្មែរ original from Cambodia ធឿនធីរ៉ាចាប់កាច់ជង្គង់របស់ធីរ៉ាចាប់កាច់របស់ធីអាកូចាប់ញើចេញពីលោកគ្រូអញ្ញាកដាល់បាក់ស្មឿនដើរចូលដើរចូលពីធីអាកូប្រេស៊ីលអន្ត្រីកំណាតឆ្លងដែនមកពីប្រេស៊ីលតាត់ជើងក្រោមអូយចាប់បានអើយប្រខាន់ពូសិឡាមានកម្មវិធីអស្ចារ្យបែបនេះទេបាទក្បាច់នេះយើងហៅថាប្រខ័ណ្ឌពុសិលាអូហូយនេះហើយជាអ្វីដែលធានធារាមានរហស្សនាមរបស់គាត់អ្នកលេងពូថៅពិឃាតឯមួយសិនមកបាទបាទសូមអរគុណកេលាក៏បង្គោលក្រមធានធារាបាទទទួលជ័យជម្នះដល់ទូទាំងជុំកីឡាករបស់កូគីនៅក្នុងទឹកទី5ទីរ៉ាអរគុណ